បាទសូមគោរពស្វាគមន៍មកពុកម៉ែបងប្អូនទាំងគ្នាបាទចូលមកកាន់ channel បាទPidalin បាទអញ្ចឹងថ្ងៃនេះខ្ញុំមានរូបមន្តបាទភេសជ្ជៈបើកម្លាំងផ្លូវភេទមកមុខទៀតហើយបាទមកចែករំលែកដល់ពុកម៉ែបងប្អូនទាំងគ្នាណាដែលគាត់បាទអសមត្ថភាពលើភេទបាទខ្សោយកម្លាំងក្នុងការរួមភេទបាទអញ្ចឹងសម្រាប់រូបមន្តថ្ងៃនេះគឺងាយស្រួលខ្លាំងមែនទែនពុកម៉ែបងប្អូនទាំងគ្នាបាទអញ្ចឹងទី1គឺយើងត្រូវមានកាហ្វេមួយកញ្ចប់បាទហើយទឹកខ្មុំបាទនិងក្រូចឆ្មាអញ្ចឹងសម្រាប់កាហ្វេនេះគឺយើងអាចដាក់កាហ្វេបានគ្រប់ប្រភេទណាពុកម៉ែបងប្អូនគ្នាបាទយើងដាក់កាហ្វេមកអីក៏បានដែរអញ្ចឹងសម្រាប់ប្រព័ន្ធបើកម្លាំងផ្លូវភេទគឺមានតែប៉ុណ្្នឹងទេបាទអញ្ចឹងយើងកុំឲ្យខាត់ពេលវេលាយើងយូរយើងទៅមើលពីរបៀបធ្វើរូបមន្តនេះទាំងអស់គ្នាបាទអញ្ចឹងឥឡូវខ្ញុំធ្វើការចាក់ទឹកក្តៅចូលចំនួនបាទកន្លះកែវឬក៏មួយកែវអីទៅបាទតាមចិត្តពុកម៉ែបងប្អូនអស់គ្នាទេបាទដំបូងហ្នឹងគឺយើងត្រូវចាក់ទឹកឃ្មុំទៅបាទទឹកឃ្មុំគឺយើងដាក់តាមចិត្តរបស់យើងទៅបាទយើងចូលចិត្តផ្អែមមិនចូលចិត្តផ្អែមទេយើងលៃទៅតាមហ្នឹងទៅបាទអញ្ចឹងយើងច្បាច់ក្រូចឆ្មាចូលទៅពុកម៉ែបងប្អូនគ្នាបាទអញ្ចឹងបន្ទាប់ពីយើងបានច្បាច់ក្រូចឆ្មារួចហើយឥឡូវយើងដាក់កាហ្វេចូលទៅបាទកាហ្វេខ្ញុំដាក់ល្មមទេសម្រាប់ពុកម៉ែបងប្អូនគ្នាបាទខ្ញុំសូមណែនាំឲ្យដាក់មួយកញ្ចប់ទៅហើយក្រូចឆ្មាគឺយើងដាក់តាមចិត្តរបស់យើងបាទអញ្ចឹងយើងកូរទៅដើម្បីឲ្យវាចូលជាតិគ្នាបាទអញ្ចឹងរួចរាល់ហើយពុកម៉ែបងប្អូនគ្នាបាទយើងអាចពិសាបានហើយបាទសម្រាប់រូបមន្តនេះបាទគឺយើងពិសាមុនពេលចូលគេងរយៈពេលបាទ20នាទីទៅ30នាទីទៅបាទហើយយើងពិសារាល់ថ្ងៃណាពុកម៉ែបងប្អូនគ្នាបាទយើងពិសាកុំខានបន្ទាប់ពីយើងបាទពិសារួចហើយបាទយើងរួមភេទទៅបាទយើងនឹងអាចរួមភេទបានយូរជាងមុនទ្វេដងណាពុកម៉ែបងប្អូនគ្នាបាទអញ្ចឹងកម្លាំងរបស់យើងបាទកើនឡើង100%បាទអញ្ចឹងសម្រាប់អ្នកអសមត្ថភាពលើភេទបាទធ្វើពិសាទៅអញ្ចឹងបាទសូមអរគុណសម្រាប់ការទស្សនាហើយកុំភ្លេចជួយចុចជាវ Channel របស់ខ្ញុំមួយផងដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តទៀតបាទអញ្ចឹងសូមអរគុណនិងសូមជម្រាបលា